Happy Valentine's Day on បងមានកដងមួយអនឯងវ៉ាអរគុណបងស្រឡាញ់បងឯងខ្លាំងណាស់ហើយចុះអនឯងមានអីបងវិញអត់តែអូនអត់តន់បានទិញកដងឲ្យបងឯងវិញផងហ្នឹងមិនបាច់ទៅទិញទេមានស្រាប់ហើយតាតោះអញថាហ្នឹងអូកូឡាចង់ស៊ីនំគ្រក់ហ្មងមកមកមកបានតែនិយាយគ្នាហើយសន្យាស្រឡាញ់គ្នារហូតទៅអត់មានរត់ចោលអញទេណាអញកែបែរហើយមកពីឆ្នាំក្នុងគុកដោយដៃស្រីល្អអូបឋមដោយអូម៉ូណូចង់ប្រាប់អ្នកនរអស់គ្នាថាបើសិនចង់បានស្បែកស្អាតសអស់ភ្លឺថ្លាផុសពីក្នុងចេញមកក្រៅក្មេងជាងវ័យក៏ព្រិចញ៉ាំអូម៉ូណូរាល់ថ្ងៃហើយជួនអ្នកទាំងអស់គ្នាបានញ៉ាំអូម៉ូណូហើយនៅថ្ងៃហ្នឹងអូម៉ូណូលើពីខូឡាជែនលោកអ្នកអាចរកទិញផលិតផលអូម៉ូណូនៅគ្រប់សាខា V Skin